ត្រីជាន់ខ្ពស់របស់ក្រសួងរាយនឹងធម្មពលបានធ្វើជាគេហៅថាវេទិកាបាសាធារណៈមួយស្ដីអំពីការបូមខ្សាច់ដើម្បីបញ្ជាក់ឲ្យច្បាស់ថាតើការបូមខ្សាច់នេះត្រូវធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋបាទជាការឆ្លើយតបទៅនឹងក្តីព្រួយបារម្ភរបស់ប្រជាពលរដ្ឋស្ដីពីការបូមខ្សាច់កាលពីព្រឹកថ្ងៃទី17បាសីហាបាព្រឹកនេះតែម្ដងគឺសាលាខេត្តកណ្ដាលបានបើកវេទិកាសាធារណៈមួយដើម្បីពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋនៅក្នុងឃុំចំនួន2បាទគឺឃុំស្វាយរលំនិងឃុំអន្លង់ចិននៅក្នុងស្រុកស្អាងស្ដីពីផលប៉ះពាល់បណ្ដាលមកពីការបូមខ្សាច់ហើយវេទិកាសាធារណៈនេះគឺមានការចូលរួមជាអធិបតីបាទពីសំណាក់អាដាមទឹកឌីណាដោយអាដាមគឺជារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលព្រមទាំងអាដាមម៉ៅភិរុនដែលជាអភិបាលខេត្តកណ្ដាលនៅក្នុងឱកាសនោះអាដាមតេឌីណាបានលើកឡើងថាការស្ដារទន្លេគឺវាមានសារៈសំខាន់ណាស់ដើម្បីឲ្យទឹកទន្លេហូរមានល្បឿនលឿននិងសម្បូរត្រីហើយការស្ដារទន្លេនេះគឺសំដៅទៅលើការបូមខ្សាច់តែម្ដងអាដាមថាការស្ដារទន្លេគឺมันអាចធ្វើឲ្យប៉ះពាល់ទៅដល់ផ្ទះនិងទ្រព្យសម្បត្តិរបស់បងប្អូនទេហើយការបូមខ្សាច់គឺត្រូវបានអនុញ្ញាតបាទឲ្យបូមចាប់ពីវេលាម៉ោង6ព្រឹកបាទ6ព្រឹករហូតដល់ម៉ោង5ល្ងាចតែប៉ុណ្ណោះបាទពី6ព្រឹកដល់5ល្ងាចដូចគ្នាអាដាមម៉ៅភិរុនក៏បានបញ្ជាក់ផងដែរថាការស្ដារទន្លេគឺមានសារៈសំខាន់ណាស់សម្រាប់ការដឹកជញ្ជូនតាមផ្លូវទឹកអាដាមបន្ថែមថាការបូមខ្សាច់នេះគឺมันអាចធ្វើទៅតាមទំនឹងចិត្តបានទេគឺមានអ្នកបច្ចេកទេសចោះត្រួតពិនិត្យជាក់ស្ដែងរាល់ថ្ងៃគូបញ្ជាក់ថាវេទិកាសាធារណៈនេះគឺត្រូវបានធ្វើឡើងបន្ទាប់ពីមានមជ្ឈដ្ឋានប្រជាពលរដ្ឋមួយចំនួនបានសម្ដែងនឹងការព្រួយបារម្ភបាទអំពីការបាក់ច្រាំងទន្លេដែលបណ្ដាលកើតមានគ្រោះថ្នាក់ជាយថាហេតុនោះក៏ប៉ុន្តែយ៉ាងណាក៏ដោយក្រោយពីមានការបញ្យលតាមរយៈបាទវេទិកាសាធារណៈការពិគ្រោះមិញបានធ្វើឲ្យប្រជាពលរដ្ឋខ្លះយកច្បាប់និងទូស្បោយពីការព្រួយបារម្ភដោយគ្មានហេតុផលនោះជាបណ្ដាបណ្ដាហើយបាទ